ងទន្លេសាបគឺជាបឹងធម្មជាតិដ៏ធំបំផុតក្នុងប្រទេសកម្ពុជាភោគផលធម្មជាតិដែលបានពីបឹងទន្លេសាបមានដូចជាត្រីសត្វនិងរុក្ខជាតិជាដើមនោះបានក្លាយទៅជាធនធានដ៏មានតម្លៃបំផុតសម្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសក៏ប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះដោយសារការប្រែប្រួលអាកាសធាតុបានធ្វើឲ្យធនធានដែលមាននៅក្នុងទឹកបឹងទន្លេសាបរងផលប៉ះពាល់យ៉ាងខ្លាំងហើយអ្វីដែលគ្រោះថ្នាក់ធ្ងន់ធ្ងរបំផុតនោះគឺការបំពុលការបំពុលគឺជាកង្វល់បរិស្ថានជាមួយនឹងសំណល់ដែលមនុស្សបានបង្កើតឡើងជាការពិតណាស់តាមរបាយការណ៍របស់អង្គការកម្មវិធីអនាម័យទឹក WSP បានបង្ហាញថាមនុស្សភាគច្រើនបានស្លាប់ជារៀងរាល់ឆ្នាំដោយសារជំងឺរាគដើម្បីចូលរួមកាត់បន្ថយការបំពុលទឹកនិងលើកកម្ពស់ការអប់រំប្រជាពលរដ្ឋរស់នៅជាមួយបរិស្ថានប្រកបដោយប្រសិទ្ធភាពអង្គការអប់រំស្តីពីការរស់នៅជាមួយបរិស្ថានកម្ពុជាដែលហៅកាត់ថា Live and Learn បានបង្កើតគម្រោងច្នៃប្រឌិតថ្មីមួយមកទល់បច្ចុប្បន្ននេះគឺថាអង្គការរបស់យើងខ្ញុំគឺបានចាប់ផ្ដើមដំណើរការហើយយើងមានកម្មវិធីសំខាន់ៗចំនួន3ធំធំទី1គឺការអភិវឌ្ឍនៅក្នុងសហគមន៍ធ្វើយ៉ាងណាឲ្យជីវភាពប្រជាពលរដ្ឋមានភាពប្រសើរឡើងហើយកម្មវិធីទី2គឺជាកម្មវិធីមួយដែលកត់ទិនជាមួយនឹង community resilience មានន័យថាភាពបត់បែនរបស់សហគមន៍ទៅនឹងបរិបទនៃ climate change ហើយកម្មវិធីទី3គឺជាកម្មវិធីដែលហៅថា water sanitation and hygiene ដែលយើងហៅកាត់ថា WAS គឺកត់ទិនជាមួយនឹងការបង្កើននៅអនាម័យសុខភាពក៏ដូចជាការសម្អាតរបស់សហគមន៍នៅក្នុងតំបន់ដែលជួបប្រទះនៅក្នុងការរងគ្រោះជាពិសេសនៅក្នុងសហគមន៍ដែលក្រីក្រគោលបំណងរួមនៃគម្រោងច្នៃប្រឌិតនេះគឺធ្វើឲ្យមាននិរន្តរភាពជីវភាពសម្រាប់ប្រជានេសាទដែលរស់នៅតាមភូមិបណ្ដែតទឹកជុំវិញបឹងទន្លេសាបផងនិងប្រជាសហគមន៍នៃតំបន់ដីសើមដែលរស់នៅក្នុងបរិស្ថានដ៏លំបាកទៀតផងគោលបំណងជាក់លាក់រួមមានបង្កើនលទ្ធភាពទទួលបានជីវភាពរស់នៅប្រកបដោយចីរភាពដោយមានការចូលរួមលើកស្ទួយសិទ្ធិកុមារនិងអន្តរាគមន៍ថ្នាក់បំពន់ពិសេសដល់សិស្សរៀនយឺតលើកកម្ពស់សុខភាពមាតានិងកុមារការលើកកម្ពស់សន្តិសុខស្បៀងនិងអាហារូបត្ថម្ភជំរុញសមធម៌ Gender សម្រាប់ស្ត្រីនៅក្នុងវិស័យកសិកម្មពង្រឹងឱកាសសេដ្ឋកិច្ចសម្រាប់អ្នកនេសាទបង្កើនលទ្ធភាពបន្សាំទៅនឹងផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុជំរុញនឹងលើកកម្ពស់ចីរភាពបរិស្ថានការចូលរួមដាំកូនឈើបង្កើនលទ្ធភាពទឹកស្អាតនិងអនាម័យផ្អែកតាមបទពិសោធន៍នឹងកិច្ចសហការជាមួយសាកលវិទ្យាល័យភូមិន្ទកសិកម្មចំការដូងភ្នំពេញគម្រោងបានធ្វើការពិសោធន៍រចនាបង្កើតបង្គន់អនាម័យភ្ជាប់ជាមួយឡជីវៈអ៊ូស្មានបង្គន់អនាម័យជាមួយឡជីវៈអ៊ូស្មានគឺជាប្រព័ន្ធប្រព្រឹត្តកម្មថ្មីមួយដែលមានសមត្ថភាពបំលែងកាកសំណល់បំពុលទាំងអស់ឲ្យក្លាយទៅជាប្រយោជន៍សម្រាប់ប្រជាកសិករបង្គន់អនាម័យនិងឡជីវៈអ៊ូស្មានផលិតឡើងមានច្រើនសន្តានប្រើបានទាំងនៅលើគោកផងនិងអាចបណ្ដែតលើទឹកទៀតផងបើសិនយើងមានឡជីវៈអ៊ូស្មានហើយមានសារចិញ្ចឹមត្រីសារចិញ្ចឹមត្រីយើងអាចប្រើឡជីវៈអ៊ូស្មានសម្រាប់ដាក់ជីឲ្យសាស្ត្រីប៉ុន្តែបច្ចុប្បន្ននេះមិនត្រឹមតែយើងប្រើប្រាស់ឡជីវៈអ៊ូស្មានសម្រាប់សាស្ត្រចិញ្ចឹមត្រីទេកាកសំណល់នៃឡជីវៈអ៊ូស្មាននេះគឺយើងនឹងប្រើវាសម្រាប់ប្រព័ន្ធមួយដែលគេហៅថាអាក្រូពូនិកអាក្រូពូនិកនេះគឺជាការចិញ្ចឹមត្រីរួមផ្សំជាមួយនឹងការដាំបន្លែដោយប្រើប្រាស់ដីតិចបំផុតប្រើប្រាស់ដីតិចប៉ុន្តែបានទិន្នផលខ្ពស់គឺជាបច្ចេកទេសសួនដំណាំបណ្ដែតទឹកថ្មីដែលគម្រោងរបស់យើងបានបង្កើតឡើងហើយពង្រីកទៅតាមគ្រប់តំបន់គោលដៅយើងដឹងហើយថាប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំផាត់សំដាយសុទ្ធសឹងជាអ្នកប្រកបរបរនេសាទតែមួយមុខគត់ពួកគេមិនមានដីគ្រប់គ្រាន់ទេសម្រាប់ធ្វើស្រែឬចម្ការក៏ប៉ុន្តែចាប់ពីពេលនេះតទៅប្រជានេសាទអាចដាំដំណាំរួមផ្សំគ្រប់មុខក្នុងការុងឬក្នុងថងបណ្ដែតទឹកដាំពោតដាំត្លាចដាំរណូងម្ទេសឃើញគេដាំកលោងឈាមមាន់កលោងឈាមមាន់ហ្នឹងលេងមើលមកបី
ដែលមានអីទេឥឡូវមានផែមានតាំងពីបកគុណដំណាំម៉ៃតាំងពីបានប្រគុណនឹងប្រើប្រាស់មកគឺខ្ញុំមានសេចក្តីល្អហ្មងក្នុងគ្រួសារខ្ញុំគឺហិច្ចចម្រើនតាមរយៈបង្គុណអនាម័យនិងឡជីវៈឧស្ម័នមានទំនាក់ទំនងយ៉ាងសំខាន់ជាប្រព័ន្ធដែលធ្វើឲ្យអ្នកនេសាទរស់ក្នុងបរិស្ថានស្អាតមានសុខភាពល្អនិងមានប្រភពចំណូលគ្រប់រដូវទៀតផងល្អបានឱកាសមកដាស់តឿនឲ្យជួយឲ្យស្រុកភូមិឈប់នៅផាត់ស្ដាយនេះផ្ដើមដែលមានផែដែលម
ដែលបានបង្ហាញថាទីនោះមានការអភិវឌ្ឍធនធានមនុស្សនេះហើយគឺជាកូនសោនដើម្បីកាត់បន្ថយភាពក្រីក្រនេះហើយគឺជាអ្វីដែលគម្រោងចង់បាន ហើយប្រយោជន៍ដ៏សំខាន់មួយទៀតដែលបានពីប្រព្រឹត្តកម្មឡជីវៈអ៊ូស្មាននោះគឺថាមពលកាទឹកទៅយឺតបានដើមពុះចំណាយថវិកាលើយ៉ាស់នេះទៅយ៉ាស់នេះវាអាចកាត់បន្ថយការរអុសចូលព្រៃចូលផ្សៃដែរកាត់បន្ថយព្រីងទាំងសពហើយយើងអត់មានប្របាក់ទៅ50 50ចោលដូចលើកមុនទេវាកាត់តែយ៉ាស់ទេវាដល់ខ្សោយទៀតពីដើមយើងហូបខែហ្នឹងគឺទៅរអុសក្នុងព្រៃដែរមុខខំផង យោមកបើគិតតែព្រីងថ្ងៃព្រីងមកវិចំណាយហាលថ្ងៃបានដាំឆ្លោបានតែឥឡូវនេះបានហើយយ៉ានេះមកគឺអត់មានតរអូទេដោយឡែកសម្រាប់ប្រជាកសិករដែលរស់នៅក្នុងឃុំក្បាលត្រាចនិងឃុំត្រពាំងច័ន្ទខេត្តពោធិ៍សាត់ពីដើមកសិករពួកខ្ញុំហ្នឹងនៅក្នុងភូមិរបស់ខ្ញុំហ្នឹងគឺធ្វើតែស្រែហ្នឹងអស់តែស្រែផុតហ្នឹងមិនចឹងទេដើរទៅឯណាទៅរស់ស៊ីណាណៃ មានន័យថាពួកគេធ្វើចំណាក់ស្រុកដើម្បីរកការងារនៅភ្នំពេញឬធ្វើកម្មករនៅក្រៅប្រទេសតើបណ្ដាលមកពីមូលហេតុអ្វីតាមការស្រាវជ្រាវរបស់អ្នកជំនាញសេដ្ឋកិច្ចបានរកឃើញថាដោយសារដីស្រែមានទំហំតូចនិងគ្មានជីជាតិគ្រោះធម្មជាតិរាំងស្ងួតនិងទឹកជំនន់គ្មានចំណេះដឹងជំនាញបច្ចេកទេសកសិកម្មសមស្របគ្មានមុខរបរទាំងនេះបានធ្វើឲ្យកសិករមួយចំនួនបានធ្លាក់ខ្លួនក្រីក្រទៅដោយសារតែតំបន់នេះលិចទឹក ហើយជាតំបន់នេះស្ងួតនៅរដូវប្រាំងជាពិសេសគឺគ្មានទឹកសម្រាប់ស្រោចស្រពទេអញ្ចឹងយើងត្រូវរកបច្ចេកទេសកសិកម្មណាដែលមានភាពវៃឆ្លាតកសិកម្មវៃឆ្លាតយើងអាចនិយាយបានថាគឺជាបច្ចេកទេសកសិកម្មឆ្នៃប្រឌិតថ្មីបង្កើតមុខរបរថ្មីទទួលបានប្រាក់ចំណូលច្រើនគឺជាកសិកម្មដែលផ្ដល់ទិន្នផលវិលជុំមិនដាច់និងជាប្រចាំគឺជាកសិកម្មដែលប្រើប្រាស់ដីតិចប៉ុន្តែទទួលបានទិន្នផលខ្ពស់ គឺជាកសិកម្មសរីរាង្គដែលប្រើប្រាស់ធនធានមានស្រាប់ក្នុងសហគមន៍គឺជាកសិកម្មដែលគិតគូរពីសុខភាពនិងបរិស្ថានទាំងអស់នេះគឺជាអ្វីដែលអង្គការអប់រំស្តីពីការរស់នៅជាមួយបរិស្ថានកម្ពុជាLive and Learnបង្កើតឡើងគោលដៅរបស់អង្គការគឺចង់ឲ្យឃើញសហគមន៍មានការផ្លាស់ប្ដូរទាំងបច្ចេកទេសក្នុងការដាំដុះក៏ដូចជាក្នុងជីវភាពរស់នៅទាំងឥរិយាបថផ្សេងៗឲ្យគាត់មានការផ្លាស់ប្ដូរ ហើយយើងចង់ឲ្យឃើញគាត់ការគ្រប់គ្រងនិងដឹកនាំដោយសហគមន៍គាត់ផ្ទាល់ការកសាងអង្គការមូលដ្ឋានសិក្ខាសាលាជាសេរីនិងវគ្គបណ្ដុះបណ្ដាលជំនាញសំខាន់ៗជាច្រើនត្រូវបានបង្កើតឡើងសំស្របទៅនឹងសេចក្តីត្រូវការពិតប្រាកដរបស់ប្រជាកសិករគោលដៅបច្ចេកទេសទាំងអស់នោះមានបច្ចេកទេសបង្កើតនិងថែរក្សាបង្គន់អនាម័យនិងឡជីវៈឧស្ម័នការគ្រប់គ្រងនិងប្រើប្រាស់ gas ដែលបានពីឡជីវៈឧស្ម័ន
បច្ចេកទេសផលិតជីនិងការប្រើប្រាស់ជីដែលបានពីកាកសំណល់ឡជីវៈឧស្ម័នដូចជាជីប្រើសម្រាប់ជីចំណីត្រីនិងជីកំប៉ុស្តឬជីសរីរាង្គសម្រាប់ដំណាំកសិកម្មគ្រប់ប្រភេទបច្ចេកទេសចិញ្ចឹមត្រីចិញ្ចឹមជ្រូកមាន់ទាបច្ចេកទេសជ្រើសរើសពូជស្រូវនិងបន្លែបច្ចេកទេសដាំនិងថែទាំដំណាំស្រូវនិងបន្លែទាំងនេះគឺជាបច្ចេកទេសដ៏មានប្រសិទ្ធភាពបំផុតដែលគម្រោងបានផ្តល់ជូនកសិករគំរូក្រោយពីមានកសិករជំនាញនៅក្នុងតំបន់ស្របពេលដែលគាត់ធ្វើជាគំរូផងមានន័យថាមានកន្លែងរៀនសូត្រនៅក្នុងតំបន់អញ្ចឹងគាត់អាចពង្រៀនគាត់អាចបន្តបដាលបន្តហើយអញ្ជើញកសិករដែលនៅក្នុងភូមិហ្នឹងមកមើលកសិដ្ឋានរបស់គាត់ហើយទៅថ្ងៃមុខពួកគាត់រៀនតគ្នាម្ដងតិចម្ដងតិចខ្ញុំជឿថាសកម្មភាពហ្នឹងនឹងមាននិរន្តរភាពពីអង្គការលេវលឿនមកបង្ហាត់អីកសិករគំរូរួចហើយខ្ញុំទៅរៀនពីកសិករគំរូហ្នឹងរៀនខ្ញុំទៅរៀនចេះរួចហើយបើបងប្អូនក្នុងភូមិនឹងចង់យកតម្រេះតាមកសិករគំរូដូចខ្ញុំអញ្ចឹងខ្ញុំអាចទៅបង្រៀនបានលើពីនេះទៅទៀតនោះគំរូបានផ្ដល់ប្រភពទឹកដែលមានដូចជាអណ្ដូងខ្នោះអណ្ដូងស្នប់និងអណ្ដូងប្រើបច្ចេកទេសរហ័តខ្យល់ជាដើមដែលជាប្រយោជន៍ផ្ដល់ទឹកស្អាតនិងអនាម័យទឹកផងនិងជាប្រភពទឹកសម្រាប់ស្រោចស្រពដំណាំកសិកម្មទៀតផងបើទឹកជន់យើងអាចលើបានលើផុតចេញពីទឹកបានយើងអាចប្រទឺមករយៈសិនទៅទឹកស្រោចយើងអាចយកមកដាក់កន្លែងដែលវិញបានហើយបើខែប្រាំងខែប្រាំងយើងអត់អាចដំណាំយើងអត់អាចហិនហូចទេបានថាអត់អាចហិនហូចព្រោះយើងមានស្រះត្រីត្រីវាត្រូវការទឹកដំណាំវាត្រូវការទឹកអញ្ចឹងយើងអាចស្រោចយើងអាចបើសិនណាតែយើងអត់ផ្លាស់ប្ដូរទឹកត្រីរបស់យើងនឹងត្រីរបស់យើងនឹងអត់លូតលាស់ដែរហើយទឹកនឹងវាអាប់អ៊ូព្រោះត្រីយើងអត់លាស់ទេហើយបើយើងយកទឹកត្រីមកស្រោចដំណាំយើងបូមទឹកដងយកដាក់ត្រីទៀតត្រីក៏វាលូតលាស់ដំណាំក៏ល្អនឹងធ្វើឲ្យសេដ្ឋកិច្ចបៃតងលូតលាស់គង់វង្សពេញមួយរដូវយុទ្ធនាការដាំដើមឈើគឺជាផែនការយុទ្ធសាស្ត្រដ៏សំខាន់ដែលរួមចំណែកកាត់បន្ថយការប្រែប្រួលអាកាសធាតុនៅលើផែនដីផងនិងជាមធ្យោបាយមួយក្នុងការធ្វើឲ្យមានតុល្យភាពរវាងជីវិតមនុស្សសត្វនិងធម្មជាតិទៀតផងខ្ញុំស្រឡាញ់ព្រៃឈើខ្ញុំថែរក្សាព្រៃឈើយើងទាំងអស់គ្នាការពារព្រៃឈើក្រុមសន្សំគឺជាក្រុមជួយខ្លួនឯងតាមការស្រាវជ្រាវបានបង្ហាញថាការបង្កើតក្រុមសន្សំនេះឡើងគឺជាការអភិវឌ្ឍសេដ្ឋកិច្ចដែលមានលក្ខណៈវិទ្យាសាស្ត្រគ្រប់ជ្រុងជ្រោយគឺដើម្បីឲ្យមានរនធាបទី1គឺឲ្យសហគមន៍នឹងគាត់មានចំណូលឬក៏មានមុខរបរជាលក្ខណៈបុគ្គលក៏ដោយជាលក្ខណៈក្រុមក៏ដោយទី2គឺបង្កើតក្រុមក្នុងការគ្រប់គ្រងទៅលើការងារអភិវឌ្ឍនៅក្នុងសហគមន៍ហ្នឹងយើងអាចនិយាយបានថាតាមរយៈក្រុមសន្សំនេះពិតជាបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដូចជាបង្កើនប្រាក់ចំណូលប្រចាំខែបង្កើនគំនិតសាមគ្គីភាពនិងជួយគ្នាទៅវិញទៅមកនៅពេលដែលមានគ្រោះអាសន្នផ្ដល់ចំណេះដឹងផ្នែកគ្រប់គ្រងនិងភាពជាអ្នកដឹកនាំដល់ស្ត្រីមានឱកាសក្នុងការចែករំលែកព័ត៌មានបទពិសោធន៍និងចំណេះដឹងផ្សេងៗប្រើប្រាស់ប្រាក់ចំណេញរបស់ក្រុមដើម្បីបង្កើតថ្នាក់បំពន់ដល់សិស្សរៀនយឺតអ្នកស្រីលេងកំឈៀងគឺជាសមាជិកគំរូតាមរយៈប្រាក់សន្សំនេះបច្ចុប្បន្នគាត់បានក្លាយទៅជាអ្នកចំនួនជោគជ័យម្នាក់ខ្ញុំយកលុយនឹងមកទិញជ្រូកបាន2ក្បាលហើយសល់ប្រហែលខ្ញុំធ្វើដើមរស៊ីទិញមងខ្លះទៅទុកលុយនឹងទិញត្រីសម្រាប់ប្រវល់លក់ដូរភ្លាមភ្លាមខ្លះទៅ Yeah what we're trying to do here is show some good practices which can really help these types of communities whereother organizations the government may not know exactly the most appropriate solutions for these communities so we've been trying to work very closely with them to work out what are the solutions that will work the best in these areas ពជាពរដ្ឋភាគច្រើនគាត់ឃើញល្អអញ្ចឹងគាត់ដើរតាមកសិករគំរូនោះដោយមិនបាច់បង្ខំទេប៉ុន្តែក្រុមប្រឹក្សាឃុំនឹងបដិញ្ញាជំរុញឲ្យពួកគាត់ទាំងអស់ហ្នឹងអនុវត្តតាមបច្ចេកទេសរបស់លីអនលឺនហ្នឹងធ្វើយ៉ាងម៉េចឲ្យឃុំរបស់ខ្ញុំបាទទៅជាឃុំគំរូឃុំគំរូគឺមានន័យថាសមាជិកសហគមន៍ទាំងអស់គឺជាកសិករគំរូហើយធ្វើឲ្យការចិញ្ចឹមជីវិតតាមបែបប្រពៃណីច្នៃប្រឌិតមានចេរភាពសម្រាប់មនុស្សចំនួនក្រោយក្រោយទៀតទោះបីជាគំរូវីអនលឺនដកក៏នៅតែខ្ញុំខំអំពាវនាវនឹងឲ្យកសិករខ្ញុំចាការពារនៃសមត្ថផលរបស់វីវិនលឺនបានជួយនឹងគឺមិនអយនឹងឲ្យមិនអយសាប់សូនលើ